្បាប់ទី2របស់សហគ្រិនឬថៅកែគឺនិយាយអំពី learn how to turn bad luck into good luck មានន័យជាភាសាខ្មែរថាក្នុងនាមជាសហគ្រិនឬថៅកែបងប្អូនត្រូវសិក្សាពីវិធីសាស្ត្រក្នុងការផ្លាស់ប្ដូរជោគអាក្រក់ទាំងឡាយឲ្យទៅជាជោគល្អឲ្យបានលោក Robert Kiyosaki បានបង្រៀនថាការខ្លាយខ្លួនជាសហគ្រិនថ្មីថ្មោងម្នាក់គឺមានន័យថាយើងមិនអាចជៀសផុតពីការបង្កើតកំហុសនោះទេហើយអ្នកមិនត្រូវចាត់ទុកកំហុសថាជារឿងអាក្រក់នោះដែរប៉ុន្តែត្រូវគិតថាវាជាឱកាសក្នុងការសិក្សាស្វែងយល់បន្ថែមជំនាញខ្លួនអ្នកនិងមុខជំនាញរបស់អ្នកមនុស្សជោគជ័យបានដឹងយ៉ាងច្បាស់ថាការបរាជ័យដែលមនុស្សភាគច្រើនបានចាត់ទុកថាជារឿងអាក្រក់នោះគឺជាមធ្យោបាយតែមួយគត់ដែលអាចឲ្យពួកគេទទួលបាននូវជោគជ័យព្រោះមនុស្សជោគជ័យបានគិតថាគ្រប់ការលំបាកពីការបរាជ័យនិងបាត់បង់ពិសោធន៍មិនល្អនាំមកជាមួយនូវគ្រប់ពូជនៃផលប្រយោជន៍ស្មើនឹងទំហំនៃរឿងមិនល្អនោះវាអាចមានន័យថាជាពរជ័យដែលបន្លំខ្លួននៅក្នុងបញ្ហាទាំងនោះហើយការបរាជ័យនិងការមិនសម្រេចដូចក្តីបំណងគឺជាភាសាយ៉ាងសាមញ្ញដែលធម្មជាតិនិយាយទៅកាន់មនុស្សទាំងអស់ហើយបបហេតុនេះបាននាំឲ្យមនុស្សមានការភ្ញាក់រលឹកជាស្វ័យប្រវត្តិដោយមានការតាំងចិត្តក្រោមស្មារតីនៃការបន្តៀបខ្លួនដើម្បីឲ្យពួកគេទទួលបាននូវប្រាជ្ញានិងការយល់ដឹងសម្រាប់ការវាយបកវិញលោក Robert Kiyosaki បាននិយាយថាដើម្បីផ្លាស់ប្ដូរជោគអាក្រក់ឲ្យទៅជាជោគល្អបានសហគ្រិនថ្មីថ្មោងទាំងអស់ត្រូវអនុវត្តនូវដំណើរការទាំង10ជំហានដូចតទៅនេះជំហានទី1ត្រូវចាប់ដើមធ្វើចំនួនភ្លាមជំហានទី2ច្បាស់ណាស់ថាអ្នកនឹងដួលរលំឬក៏បរាជ័យប៉ុន្តែអ្នកត្រូវរៀនពីការដួលរលំឬការបរាជ័យនោះជំហានទី3អ្នកត្រូវស្វែងរកអ្នកណាដែលអាចជួយណែនាំអ្នកបានជំហានទី4ប្រកាសណាស់ថាអ្នកនឹងដួលរលំម្ដងទៀតប៉ុន្តែកុំខ្វល់ហើយធ្វើតែអ្នកត្រូវធ្វើគឺនោះគឺត្រូវចំណាយពេលវេលារៀនសូត្រពីការបរាជ័យនោះជំហានទី5មកដល់ជំហានទី5នេះច្បាស់ណាស់ថាអ្នកនឹងបានដឹងពីចំណុចខ្វះខាតឬជំនាញបន្ថែមដែលចាំបាច់ដូច្នេះអ្នកត្រូវចំណាយពេលចូលរៀននៅកន្លែងណាមួយឬវគ្គសិក្សាណាមួយដែលស័ក្តិសមជំហានទី6ទោះបីជាមកដល់ជំហាននេះអ្នកហាក់បីដូចជាមានបទពិសោធន៍ល្មមគួរសមខ្លះហើយក៏ដោយក៏អ្នកមិនអាចជៀសផុតពីដំណើរនៃការដួលរលំម្ដងហើយម្ដងទៀតនឹងនៅតែរក្សាជំហរក្នុងការសិក្សាពីការដួលរលំនោះជាបន្តបន្ទាប់រហូតទទួលបាននូវភាពជោគជ័យជំហានទី7អ្នកត្រូវផ្អាកដំណើរការបន្តិចសិនមុនពេលអ្នកបានទទួលជោគជ័យជំហានទី8បន្ទាប់ពីអ្នកបានទទួលជោគជ័យអ្នកត្រូវធ្វើការអបអរសាទរចំពោះជ័យជំនះនោះជំហានទី9មកដល់ចំណុចនេះអ្នកត្រូវរាប់ចំនួនលុយចំនួនដែលអ្នកបានទទួលជោគជ័យនិងចំនួនដែលអ្នកបានទទួលបរាជ័យកន្លងមកជំហានទី10គឺជាជំហានចុងក្រោយគឺអ្នកត្រូវ repeat the process ឡើងវិញមានន័យថាអ្នកត្រូវអនុវត្តជំហានទាំងអស់ឡើងវិញហើយបានលើកបំផុសតាមដែលអាចធ្វើទៅបានលោក Robert Kiyosaki បានបន្តទៀតថាបើអ្នកអាចធ្វើបាននោះមានន័យថាអ្នកគឺជាបុគ្គលដ៏ស័ក្តិសមបំផុតក្នុងការខ្លាយខ្លួនជាសហគ្រិនដ៏ជោគជ័យម្នាក់លោក Robert Kiyosaki យល់ឃើញថាប្រហែលជា 90% អ្នកដែលមានដំណងចង់ខ្លាយជាសហគ្រិនមិនបានចាប់ដើមសូម្បីតែមួយជំហានពួកគេអាចមានផែនការចំនួនល្អអត់ខ្ចោះនៅក្នុងក្រដាស់របស់ពួកគេប៉ុន្តែបញ្ហាត្រង់ថាពួកគេមិនដែលបញ្ចេញសកម្មភាពម្ដងណានោះទេព្រោះពួកគេកើតជំងឺខ្លាចម្យ៉ាងដែលត្រូវបានគេស្គាល់ថា analysis paralysis ដែលជាខេមរៈភាសាមានន័យថាក្រុមវិភាគខ្វាក់ខ្វិនជំនួសឲ្យការបោះជំហានទៅមុខក្រុមមនុស្សវិភាគ analysis paralysis បានត្រឹមតែស្រមៃគិតថាចង់ខ្លាយជាសហគ្រិននៅថ្ងៃណាមួយហើយពួកគេបានត្រឹមតែព្យាយាមរៀបចំផែនការចំនួនម្ដងហើយម្ដងទៀតក្រុមវិភាគ analysis paralysis ចូលចិត្តស្វែងរកលេសឬហេតុផលណាមួយបង្អាក់សកម្មភាពរបស់ខ្លួនឯងណាស់ពួកគេមិនហ៊ានធ្វើសកម្មភាពព្រោះពួកគេខ្លាចការរលំហើយជំនួសឲ្យការធ្វើសកម្មភាពនិងការរលំពួកគេព្យាយាមធ្វើសកម្មភាពបញ្ជាឲ្យបាននៅការដួលរលំប៉ុន្តែបញ្ហាត្រង់ថាអ្នកមិនអាចរៀនហែលទឹកដោយមិនចុះទឹកដោយហេតុផលថាអ្នកខ្លាចសាមខ្លួននោះទេសរុបមកយើងអាចនិយាយបានថាវាគ្មានផ្លូវទៅរួចទាល់តែសោះដែលថាអ្នកចង់ខ្លាយជាសហគ្រិនឬអ្នកជំនួញដោយមិនមានការចាប់ដើមធូរជំនួញគ
ឺហាក់បីដូចជាអ្នកកំពុងជារៀនជិះកង់ដោយគ្មានកង់អញ្ចឹងតាមពិតទៅហេតុផលដ៏សំខាន់ក្នុងការដើមធ្វើជំនួញនោះដើម្បីឲ្យអ្នកមានឱកាសក្នុងការអនុវត្តជាក់ស្ដែងជាមួយនឹងជំនួញនោះព្រោះថាបើអ្នកចង់រៀនជិះកង់អ្នកត្រូវតែស្វែងរកឲ្យបានកង់មួយគ្រឿងដើម្បីយកមកអនុវត្តហើយបើគ្មានកង់តើអ្នកអាចរៀនជិះកង់បានដោយរបៀបណាទៅហើយបើអ្នកគ្មានជំនួញដើម្បីអនុវត្តជាក់ស្ដែងតើអ្នកអាចរៀនខ្លាយជាអ្នកជំនួញឬក៏សហគ្រិនបានដោយរបៀបណាដែរមនុស្សជាច្រើនយល់ឃើញថាការបង្កើតកំហុសគឺជារឿងដ៏ល្ងីល្ងើហើយឲ្យតម្លៃចំពោះការចងចាំនៅចម្លើយដ៏ត្រឹមត្រូវប៉ុន្តែសូមគំនិតថាការស្វែងរកចម្លើយដែលត្រឹមត្រូវគឺអាចធ្វើបានតែក្នុងពិភពនៃការអប់រំឬក្នុងសាលារៀនតែប៉ុណ្ណោះប៉ុន្តែគ្មានផ្លូវទៅរួចនោះទេនៅក្នុងពិភពនៃការធ្វើជំនួញខ្ញុំឯកភាពត្រង់ថាគ្មានបុគ្គលណាម្នាក់ចូលចិត្តបង្កើតកំហុសនោះទេគឺគ្មានទេនៅក្នុងពិភពលោកយើងនេះសូម្បីតែខ្ញុំឬបុគ្គលទាំងឡាយដែលគេជាសហគ្រិនទូទៅប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយការពិសោធន៍និងការជ្រើសរើសខុសវាគឺជាផ្នែកមួយដ៏សំខាន់បំផុតសម្រាប់សហគ្រិនឬសម្រាប់អ្នកវិទ្យាសាស្ត្រសហគ្រិនដ៏ជោគជ័យមិនដែលខ្លាចក្នុងការផ្សងគ្រោះថ្នាក់ដែលបណ្ដាលមកពីការធ្វើខុសឡើយហើយពួកគេធ្វើខុសហើយពួកគេរៀនពីវាតាមការសិក្សាបង្ហាញថាទស្សនៈបុគ្គលដែលជាសហគ្រិនឬថៅកែដែលមានលក្ខណៈខុសផ្នែកពីបុគ្គលដែលជាអ្នកបម្រើការងារឲ្យគេឆ្ងាយខ្លាំងណាស់ការព្យាយាមរុករកអ្វីដែលថ្មីគឺអាចជាអ្វីម្យ៉ាងដែលមនុស្សទូទៅគិតថាមិនអាចទៅរួចគឺជាផ្នែកមួយដ៏មានសារៈសំខាន់បំផុតក្នុងនាមជាអ្នកវិទ្យាសាស្ត្រឬក៏សហគ្រិនម្នាក់វាមានន័យថាអ្នកត្រូវធ្វើនៅអ្វីដែលអ្នកទូទៅយល់ឃើញថាមិនអាចទៅរួចឲ្យទៅរួចមានម្ដងនោះលោក Thomas Edison បាននិយាយថាខ្ញុំមិនខ្លាចការបរាជ័យនោះទេហើយខ្ញុំក៏មិនទទួលការបរាជ័យនោះដែរគឺខ្ញុំបានរកឃើញនៅមួយមើលវិធីសាស្ត្រដែលមិនទាន់ដំណើរការតែប៉ុណ្ណោះ